ឥឡូវយើងនិយាយពីរុក្ខជាតិគឺជាអសនបរាណដែលបានគេប្រើប្រាស់ដើម្បីចម្អិនអាហារធ្វើជាម្ហូបណាហើយថែមនឹងគឺត្រូវបានគេប្រើតាំងពីសម័យបុរាណមកដែរដូចជាខ្ទឹមសដែរប្រជាជនទាំងអស់ប្រើប្រាស់វាក្នុងគោលបំណងដូចគ្នាឯងគឺសម្រាប់សុខភាពណាហើយក៏បានប្រើប្រាស់នៅក្នុងថ្នាំពេទ្យជាច្រើនផងដែរបានមានថ្នាំពេទ្យខ្លះប្រើខ្ទឹមសដែរវាទៅចម្រាញ់ណាផលថែមខ្ទឹមសជាថែមចឹងយកទៅតាមក្លិនឈ្ងុយដ៏ទាក់ទាញរបស់ដើមថែមហ្នឹងគឺក្លិនរបស់ថែមហ្នឹងវាត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយក្នុងការចម្អិនម្ហូបផ្សេងៗឈ្ងុយតែម្ដងកន្លែងជាច្រើននៅលើពិភពលោកជាពិសេសនៅពិភពអឺរ៉ុបបាទមនុស្សបុរាណជាច្រើនបានប្រើប្រាស់ថែមសម្រាប់គោលបំណងផ្សេងៗបាទនៅសម័យអេស៊ីបុរាណគឺត្រូវបានប្រើប្រាស់សម្រាប់អបសម្រាប់រងអបសបណាបាទវាមានក្លិនរបស់វាពិសេសបាទមកយមកកន្សោយណាហើយនៅសម័យក្រិចបុរាណគឺដើមថែមហ្នឹងគឺត្រូវបានគេប្រើដើម្បីអបកាត់ក្រអូបសម្រាប់មូនបាទទឹកឲ្យអបទឹកសម្រាប់មូនដុតធ្វើឲ្យមានផ្សែងក្រអូបសិនណាថែមនៅសម័យបុរាណដែរថែមវាត្រូវបានប្រើសម្រាប់ផ្ដល់ក្លិនឈ្ងុយមកឲ្យឈីសបាទឈីសបោះប្រាំងឯនោះណាឈីសនិងស្រាមួយប្រភេទបាទដាក់នៅក្លិនស្រាទៀតនៅសម័យយុគកណ្ដាលនៃសតវត្សថែមត្រូវបានដាក់ក្រោមព្រះដើម្បីវិជាសម្បត្តិអក្រក់អូយើងបានថែមហ្នឹងយើងមកដាក់ក្រោមក្រែទៀតដើម្បីបាត់ក្លិនណាបន្តិចឥឡូវយើងស្អីស្ប្រៃសម្រាប់បាញ់កំពុងបាញ់អីបែរពីដើមអត់មានគឺមានតែជប់គ្រប់ជាតិថែមហ្នឹងឯងយកវាមកដាក់នៅក្រោមក្រែសត្វថ្ងៃគឺថែមគឺត្រូវបានប្រើជាថ្នាំសម្រាប់មេរោគដែលប្រើនៅក្នុងពលមាត់ថែមលៀងខ្លួនមាត់លៀងមាត់ហើយថែមក៏ត្រូវបានប្រើនៅក្នុងការព្យាបាលជំងឺផ្លូវដង្ហើមដែរគាត់ហត់គាត់ហឺតមានគេហៅថា respiratory infection បានថា treatment for respiratory infection មកព្យាបាលទៅលើជំងឺលៀកផ្លូវដង្ហើមមកផ្លូវដង្ហើមនេះគេមានសំណួរមួយទៀតថាតើ what doestime content បាទអមញ្ញថាទៅកាលិចទៅសមានបន្ទុកអីឥឡូវ time មានបន្ទុកអីបាទ time វាមានបន្ទុកនៅកៅ thymol បាទបាទ thymol ណាមាន vitamin A ដែរ vitamin C ដែរ B1 B2 បាទ B3 B5 B6 B9 ចាបាទចូលដែរសូដ្យូមប៉ូតាស្យូមកាល់ស្យូមបាទកាល់ស្យូមអាយរ៉ុនដែរម៉ាញ៉េស្យូមម៉ង់កាណេសណាម៉ាញ៉េណេសណាហ្សិងសង្កសីឆេម៉ូលជាថាមានលឺអេនទីអុកស៊ីដង់តែទៀតអញ្ចឹងរុក្ខជាតិទីនេះគឺបូកបញ្ចូលនេះគឺខ្លាំង
មានគុណភាពខ្លាំងបើ what's make it so special the way that ធ្វើឲ្យវាកាន់តែពិសេសនោះទីមើល thermal ជាថ្នាំសម្រាប់បាក់តេរីនិងផ្សិតអញ្ចឹងបងប្អូនយើងមានបញ្ហាមានមេរោគបាក់តេរីក៏ផ្សិតហើយក៏មានមេរោគផ្សិតនៅប្រព័ន្ធរាងកាយរបស់យើងដូចជាអាញ់ញ៉ាំនិងប៉ុន្តែផលនៃការលេងឆានបងមានឆាននៅក្នុងឆានមកគឺជួយកម្ចាត់មេរោគក្នុងប្រព័ន្ធកោដែរអត្ថមលជួយព្យាបាលជំងឺរលាកទងសួតទីសួតដែរថែមកាលីថែមហ្នឹងគឺមានផលិតផលមួយពិសេសដែលយើងប្រើប្រាស់ទៅគេហៅថា natural antibiotic គឺសម្រាប់ប្រឆាំងនឹងមេរោគតាមបែបធម្មជាតិណាមិនមែនជាសារជាតិគីមីជាតាមបែបធម្មជាតិអញ្ចឹងកាលីថែមគឺពិសេស